ស្តេចទីកម្ពុជាសម្តេចវិបុលសេនាភក្តីសាយឈុំនាព្រឹកថ្ងៃទី15ខែកញ្ញាឆ្នាំ2023បានអនុញ្ញាតឲ្យឯកអគ្គរដ្ឋទូតតែងតាំងថ្មីនៃសាធារណរដ្ឋអាស៊ានបៃសង់លោកសៅគីកាម៉ាល់អ៊ុកលូមេឌីសាដា ប្រកលជូនសតាំងបានសម្ដែងការគូសសម្គាល់នៅវិមានព្រឹទ្ធសភាអាយកការទូតថ្មីសាធារណរដ្ឋអាស៊ីបៃសងបានបញ្ញាតាមរយៈបេសកកម្មកាទូតរបស់លោកក្នុងប្រទេសកម្ពុជាលោកនឹងខិតខំថែរក្សានៅតំណែងមន្ត្រីធិបនិងកិច្ចសកម្មប្រតិបត្តិការដ៏ល្អប្រពៃដែលមានតាំងពីយូរលងណាស់មកហើយនឹងជាប្រវត្តិសាស្ត្ររបៀងប្រទេសកម្ពុជានិងសាធារណរដ្ឋអាស៊ីបៃសង ស <Nee> ម <liksomality> <Nee> hey, ្ដេចពិဘុលសេនាប្រកតីសัยឈុំបានកាត់សម្គាល់ដោយសេចក្តីរិទ្ធរីចំពោះតំណែងដំណងក្នុងកិច្ចសហប្រតិបត្តិការដល់លោករវៀងប្រតិទាំងពីសម្ដេចមានជំនឿជឿជាក់ថាអាចអកអរទៅទៅថ្មីនៃសាធារណរដ្ឋអាស៊ានបៃសងនិងបន្តខិតខំពង្រឹងពង្រីកចំណងមិត្តភាពក្នុងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យ រាជវង្សប្រទេសទាំងពីរនិងប្រជាជនទាំងពីរឲ្យកាន់តែប្រសើរឡើងតាមពីតសម្តេចប្រមុខរដ្ឋស្ដេចទីបានគូបញ្ជាក់ថាព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលក្រសួងសាបានជាតិនៃប្រទេសរាជានិយមកម្ពុជាត្រៀមខ្លួនជានិច្ចដើម្បីធ្វើកិច្ចសកម្មប្រតិបត្តិការដ៏ជិតស្និតជាមួយលោកអគ្គរដ្ឋទូតដើម្បីលើកកម្ពស់តម្កល់ដំណងមាតុភិបនឹងកិច្ចសកម្មប្រតិបត្តិការនាំមកនៅផលប្រយោជន៍ដ៏ធំធេងទៅវិញទៅមកសម្រាប់ប្រជាជន និងប្រទេសទាំងពីរ